អ្នកសង្កេតការនិយាយថាការលេចចេញនៅអំពើពុករលួយនិងអំពើឆោបោកនៅកម្ពុជារបស់ក្រុមអុកញ៉ាមន្ត្រីរដ្ឋាភិបាលរួមទាំងមន្ត្រីជាន់ខ្ពស់នៃគណបកប្រជាជនកម្ពុជាគឺសុទ្ធតែមានឫសគល់ចេញពីលោកហ៊ុនសែននិងចេញពីចកោមក្រុមគ្រួសារត្រកូលហ៊ុនទាំងអស់អ្នកវិភាគនយោបាយនិងជាប្រធានវេទិកាពលរដ្ឋលោកកឹមសុខបានជំរុញឲ្យស្ថាប័នមានសមត្ថកិច្ចបើកការស៊ើបអង្កេតទៅលើមេដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែនជុំវិញសំណុំរឿងបោកប្រាស់និងការប្រព្រឹត្តអំពើពុករលួយរបស់ក្រុមអុកញ៉ាមន្ត្រីរដ្ឋាភិបាលនិងគណបកប្រជាជនកម្ពុជាទាំងអស់នោះជាពិសេសករណីសំណុំរឿងលោកលីសមិតនិងលោកដូនតារាដើម្បីបោសសម្អាតមេគំនិតដែលនៅពីក្រោយនៃអំពើឆោបោកនិងការប្រព្រឹត្តនៅអំពើពុករលួយទាំងនេះលោកថាជនបោកប្រាស់ដែលត្រូវឃាត់ខ្លួនទាំងអស់នោះសុទ្ធសឹងតែជាមនុស្សដែលស្និទ្ធនឹងលោកហ៊ុនសែនក៏លោកមកហើយក៏ជាមនុស្សដែលគាត់បានតែងតាំងដោយផ្ទាល់ដែរដូចជាលោកលីសមិតគឺត្រូវបានតែងតាំងជាទីប្រឹក្សានិងលោកដូនតារាក៏ត្រូវបានតែងតាំងជាជំនួយការរបស់គាត់ដែរនោះលោកកឹមសុខលើកឡើងថាការអនុវត្តច្បាប់មិនមែនគ្រាន់តែចាប់ខ្លួនអ្នកប្រព្រឹត្តដែលមានអង្គការចាត់តាំងហើយចាត់ទុកសំណុំរឿងនេះត្រូវបានបញ្ចប់នោះទេព្រោះថាការធ្វើបែបនេះអំពើឆោបបោកនិងអំពើពុករលួយនៅតែបន្តលេចចេញសារជាថ្មីបន្តទៀតដដែលត្បិតមេគំនិតនៅក្នុងអំពើអុក្រិតទាំងអស់នេះមិនត្រូវបានចាប់ខ្លួនយកមកកាត់ទោសទេនោះអ្នកវិភាគនយោបាយរូបនេះបញ្ជាក់ថាបើស៊ើបអង្កេតទៅលើលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតច្បាស់ជារកឃើញនៅចង្កោមក្រុមអុក្រិតជនជាច្រើនជាមិនខានដែលកំពុងប្រព្រឹត្តនៅអំពើបោកប្រាស់សពថ្ងៃនេះព្រោះទាំងអុកញ៉ាដែលរកស៊ីបោកប្រាស់និងមន្ត្រីខិលខូចមួយចំនួនកំពុងជ្រកក្រោមគណៈបកកណ្ដាលអំណាចរបស់គ្រួសារត្រកូលហ៊ុនប្រព្រឹត្តអំពើទុច្ចរិតដោយគ្មានស្ថាប័នណាមួយហ៊ានអនុវត្តច្បាប់ទៅលើពួកគេនោះឡើយកាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2024សាលាដំបងរាជធានីភ្នំពេញបានចេញសេចក្តីប្រកាសព័ត៌មានមួយស្តីពីចំណាត់ការទៅលើសំណុំរឿងរបស់លោកលីសមេតដែលពាក់ព័ន្ធទៅនឹងករណីឆោបោករួមជាមួយបកពួកផ្សេងទៀតដូចជាជំនួយការលោកហ៊ុនសែនគឺលោកដួងតារាអតីតអនុប្រធាននាយកដ្ឋានកណ្ដាលនគរបាលយុតិធម៌ផ្កាយ3លោកមួងឃីមនិងអុកញ៉ាឧទ្ធីផងដែរសេចក្តីប្រកាសព័ត៌មានរដូវនេះបញ្ជាក់ថាលោកដួងតារាលោកមួងឃីមនិងអុកញ៉ាឧទ្ធីត្រូវបានចាប់ប្រកាន់ពីបទជំនួញឥទ្ធិពលអកម្មចំណែកលោកលីសមេតត្រូវបានចាប់ប្រកាន់ពីបទសំគំនិតក្នុងបទជំនួញឥទ្ធិពលអកម្មតាមមាត្រាមួយចំនួននៃក្រមព្រហ្មទណ្ឌនិងមាត្រា32នៃច្បាប់ស្តីពីការប្រឆាំងអំពើពុករលួយបណ្ឌិតមាសនេះបញ្ជាក់ថាករណីនេះបានបង្ហាញពីឆន្ទៈរបស់រដ្ឋាភិបាលក្នុងការដោះស្រាយការរំលោភអំណាចនិងធ្វើឲ្យមេដឹកនាំទទួលខុសត្រូវផងដែរជាពិសេសនៅពេលដែលវិធានការដែលមានស្រាប់នៅក្នុងការទប់ស្កាត់ការរំលោភបំពានបែបនេះមិនត្រូវបានវត្តមានចំណែកនាយកប្រតិបត្តិនៃអង្គការដំឡាភិបកម្ពុជាលោកប៉ិចពិសីបានលើកឡើងថាទិដ្ឋភាពសំខាន់បំផុតនៃសំណុំរឿងនេះគឺការអនុវត្តប្រកបដោយប្រសិទ្ធភាពប្រឆាំងនឹងជនសង្ស័យដើម្បីវិវរកការពិតនិងប្រមូលភស្តុតាងប្រឆាំងនឹងពួកគេ